សួស្តីប្រិយមិត្តដែលតែងតែតាមដានដឹងស្រឡាញ់ម៉ូតូថ្ងៃនេះសេហាម៉ូតូនឹងណែនាំអំពីហុងដាប៊ីតស្ទីតដែលជាប្រភេទស្ព័រអញ្ចឹងឥឡូវមានខាងៗគាត់យកមកស្គាល់អញ្ចឹងលក្ខណៈពិសេសដែលវាខុសពីហុងដាប៊ីតទូទៅហ្នឹងគឺវាមើលទៅលក្ខណៈស្ព័រត្រង់ ដៃចកូតនេះតែម្ដងបាទដៃចកូតហើយនឹងកុំព្យូទ័រវាបែបឌីជីថលនេះវិញព្រោះប្រភេទស្បៀងស៊ូមើដែរអញ្ចឹងនេះកន្លែងចាក់សោនៅក្លឹបដាក់អីវ៉ាន់តពួកកន្លែងនេះកន្លែងដាក់ចាប់អគុយហើយជាមួយនឹងហាងកុំព្យូទ័រចាប់មួយបានពីរទៅមុខទៅក្រោយតែបាទ កម្មហើយតកតងជាមួយនឹងប្រភេទសិនគឺESP បាទហើយតែវាលេងស្ព័រហ្នឹងឃើញស្នប់ស៊ីម៉ាំងក៏ស្ព័រដែរដាក់ឌីហ្សាញមើលទៅប្រាក់ទេអរគុណច្រើនសម្រាប់ការតាមដានចុះឥឡូវនេះខ្ញុំដាក់វិសិទ្ធបាទម្ដងអរគុណ